mọi ngàyនេះខ្ញុំមកប្រាប់ពីមូលហេតុអីក៏ខ្ញុំចាក់ពុំទៅកន្លែងនេះគឺវាបែបហ្នឹងហើយនេះក៏ជាពុំផ្កាម៉ូត tulip ចារៀងទំហំរៀងធំគួរសមដែរអញ្ចឹងបានមកថ្មីជ្រើងហ្មងណាចាយកមកដំបងខ្ញុំចូលចិត្តច្បាច់វាព្រោះវាគិតថាអូខេវាទុនល្អមែនតែនហ្មងណាចាបន្ទាប់មកខ្ញុំក៏ដាក់អញ្ចឹងចាថ្លឹងវាសិនចង់ដឹងថាយើងលក្ខណៈថាយើងអត់ចង់ចាក់ទៀនទៅវាសល់អញ្ចឹងយើងអាចយកទឹកមកវាស់ថ្លឹងវាសិនថាតើចំនួនក្រាមកម្រួនទៀនដែលយើងត្រូវលាយហ្នឹងចំនួនប្រមាណព្រោះខ្ជិលថាចាក់ស្មានទៅឲ្យវាសល់ច្រើនអញ្ចឹងណាប៉ុន្តែគាត់ថាការថ្លឹងទឹកនេះมันវាមិនត្រូវ 100% ទេពីព្រោះសម្រាប់ចែកគុណចែកពីចំនួនក្រាមទៅជាចំនួន ml ឬក៏ចំនួនលីត្រហ្នឹងសម្រាប់កម្រួនទៀនវាប្រភេទគេហៅថាកំហាប់បែបផ្សេងទឹកលក្ខណៈថាជាវត្ថុរាវបែបផ្សេងអញ្ចឹងវាអាចខុសត្រូវគ្នាតិចតួចបំផុតប៉ុន្តែខ្ញុំធ្វើតាមរូបមន្តនេះក្រោយមកគឺចាក់ទៀនគឺថាយើងលក្ខណៈថាវាអត់សូវសល់ច្រើនទុកចោលទុកអីអញ្ចឹងបើមិនជាយើងចាក់ស្មានអញ្ចឹងណាបន្ទាប់មកទៀតវគ្គនេះគឺជាវគ្គដ៏រន្ធត់ខ្ញុំស្ដាយមែនតើណាបងនិយាយទៅស្ដាយប៉ុន្តែគាត់ថាធ្វើមិនអានេះយើងត្រូវតែតេស្តយើងជាអ្នកធ្វើឬក៏យើងជាអ្នកលក់យើងត្រូវតែតេស្តសម្ភារៈដែលយើងយកមកទាំងអស់អញ្ចឹងការតេស្តឲ្យប្រើម្ដងឲ្យបោះចោលក៏ត្រូវតែតេស្តដែរប៉ុន្តែសម្រាប់ខ្ញុំអត់ងាយបោះចោលទេគឺខ្ញុំច្នៃជារំច្នៃតថាធ្វើឡើងកើតហ្មងបានខ្ញុំបោះចោលរបស់ហ្នឹងហើយបន្ទាប់មកខ្ញុំយកកស៊ូចងវាបែបនេះហ៎បងកំហុសឆ្គងរបស់ខ្ញុំមួយចាខ្ញុំវះពុំហ្នឹងខ្ញុំគិតថាខ្ញុំចង់ឲ្យស្រួលយកអូខេចុងក្រោយវាពិតជាស្រួលយកមែននៅពេលដែលយើងវះពុំអញ្ចឹងណាប៉ុន្តែវាជាលើកដំបូងរបស់យើងអញ្ចឹងយើងអាចថាវាមានកំហុសឆ្គងតិចតួចនៅក្នុងការធ្វើដំបូងអញ្ចឹងមិនថាស្អីក៏ដោយអត់ដែលធ្វើលើកទី1ទៅវាបានជោគជ័យទេបងប្អូនទាំងអស់គ្នាវាត្រូវតែមានកំហុសឆ្គងវាត្រូវតែហើយអាកំហុសឆ្គងទាំងអស់ហ្នឹងឯងវាជាមេរៀនរបស់យើងពេលខ្លះសាលាបានបរៀនយើងឯងប៉ុន្តែនៅពេលដែលយើងយកមកអនុវត្តធ្វើខ្លួនឯងយើងជួបកំហុសឆ្គងទាំងអស់ហ្នឹងអាហ្នឹងឯងគឺជាមេរៀនហើយមេរៀនខ្លះហ្នឹងគឺយើងយកលុយទិញអត់បានទេព្រោះសាលាអត់មានប្រាប់យើងអត់មានបរៀនយើងទេអញ្ចឹងយើងត្រូវតែសិក្សាពីវាដោយខ្លួនឯងហើយអានេះខ្ញុំសូមបើកវងកញ្ចក់បន្តិចណាមិនថារឿងខ្ញុំចាក់ទៀនហ្នឹងឬក៏រឿងអីផ្សេងរឿងជីវិតប្រចាំថ្ងៃរស់នៅប្រចាំថ្ងៃរឿងបញ្ហាដែលយើងជួបតាំងប្រហែលគឺសិតតែបែបហ្នឹងទាំងអស់កន្លែងខ្លះគឺអត់មានសាលាបរៀនទេចាកន្លែងខ្លះយើងជួបហើយយើងត្រូវចាំទុកថាថ្ងៃក្រោយវាមានរឿងហ្នឹងទៀតយើងត្រូវដោះស្រាយធ្វើមិនហើយចងចាំវាទុកនៅក្នុងខ្លួនយើងហ្មងមកឥឡូវមកដល់វគ្គយើងចាក់កមុនទៀនចូលមកក្នុងពុំម្ដងហើយមកដល់កន្លែងនេះបងប្អូននេះកន្លែងហ្នឹងគឺខ្ញុំដាក់សញ្ញាព្រួយឲ្យមើលវាជ្រាបហៀតាមកកន្លែងធ្នេដែលខ្ញុំវះហ្នឹងហ្មងដោយសារអីមូលហេតុគឺខ្ញុំចងវាអត់បានណែនអញ្ចឹងមកដល់កន្លែងហ្នឹងខ្ញុំក៏ទុកវាកក់ហើយខ្ញុំបើវាមកខ្ញុំឃើញវាហៀអូខេអញ្ចឹងក៏ខ្ញុំយកទៀនហ្នឹងទៅម្លីហើយខ្ញុំចាក់សាថ្មីហើយខ្ញុំចងឲ្យណែនអញ្ចឹងណាអញ្ចឹងគឺខ្ញុំរកឃើញកំហុសឆ្គងរបស់ខ្ញុំមួយថានៅពេលដែលខ្ញុំចាក់ពុំវះអញ្ចឹងទៅខ្ញុំចងវាអត់ណែនល្អហើយបន្ទាប់មកអូខេខ្ញុំក៏មកតេស្តជាមួយនឹងអាលីវីផាយើងចាក់លាយពណ៌ធ្វើដើមធ្វើអីអញ្ចឹងទៅហើយខ្ញុំក៏បានជួបកំហុសឆ្គងមួយទៀតដែរនៅពេលដែលខ្ញុំចាក់ហើយចាំមើលខ្ញុំនឹងប្រាប់អីបងប្អូនទាំងអស់គ្នាដឹងថាតើកំហុសឆ្គងរបស់ខ្ញុំមកជាអ្វីខ្លះដោយសារតែខ្ញុំប្រញាប់ខ្លាំងពេកអញ្ចឹងខ្ញុំដូចថាខ្ញុំត្រូវចេញទៅក្រៅអញ្ចឹងខ្ញុំចង់ឲ្យវាចាក់ហើយយើងមកវិញយើងបានបកយើងបានថតបានអីចឹងណាអញ្ចឹងអាខាងក្នុងនោះវាអត់ទាន់ដូចថាកកល្អឯងខ្ញុំក៏ចាក់អាពណ៌បៃតងហ្នឹងចូលហើយបងឃើញហ្នឹងឃើញវាលាយចូលគ្នានៅពេលដែលទៀនខាងขึ้นមកពណ៌របស់យើងនៅពេលដែលវាកកអត់ទាន់ល្អហើយអាមកពណ៌ទៀតវាកំពុងតែក្តៅនៅពេលដែលយើងចាក់ទៅវាអាចថាលាយពណ៌ចូលគ្នាដូចបងឃើញអញ្ចឹងណាអញ្ចឹងនេះហើយគឺជាកំហុសឆ្គងរបស់ខ្ញុំទី2ណាប៉ុន្តែបកចេញមកគឺថាល្អមែនតែនពេលដែលយើងវះអញ្ចឹងណាហើយមួយទៀតនេះឃើញឯងនៅពេលដែលយើងចងវាទៅយើងសេរីវាអត់បានល្អគឺវាលក្ខណៈថាវាប្រជ្រុះគ្នាអាកន្លែងមុខធ្នេហ្នឹងណាអញ្ចឹងវាឃើញផ្កាយើងមូទេបើសិនជាគេចាប់អារម្មណ៍មើលតែបើអត់ចាប់អារម្មណ៍ក៏អត់អីដែរប៉ុន្តែគាត់ថាផ្កានេះគាត់តែជាមេរៀនរបស់ខ្ញុំទេអញ្ចឹងខ្ញុំអត់មានដាក់ឲ្យភ្ញៀវ